តោះយើងកណ limit មួយតោះដើម្បីកណ limit បានយើងត្រូវគុណនឹងកន្សោមឆ្លាស់កាលណាវាកន្លែងចំនេះសញ្ញាដកយើងត្រូវគុណសញ្ញាបូកដើម្បីនេះគុណសញ្ញាបូកនេះដើម្បីឲ្យវាបាត់កន្សោមឆ្លាស់ហ្នឹងតែយើងកណ limit នឹងបានកាលណាជាគុណកន្សោមឆ្លាស់យើងជំនួសមើលសិនយើងជំនួសមើលតើវាមានរាងយ៉ាងដូចម្ដេចចឹងយើងជំនួសមើលទៅវាជំនួស2ចឹងមកបាន4បូក2បូក3ដកឲ្យ2បូក7លើ2គីប2 8ដក8អញ្ចឹងបូកចូលគ្នាមក9ស្មើ3ឬ9ដកឬ9អញ្ចឹងដកទៅស្មើ0ហ្មងអញ្ចឹងរៀងមិនកំណត់0លើលើ0អញ្ចឹងយើងឃើញហើយ limit យើងរៀងមិនកំណត់0ទៅ0បាទតែយើងគុណកន្សោមឆ្លាស់ទៅយើងបាន limit x ខិតទៅ2ចឹងគុណឆ្លាស់ទៅស្មើនេះស្មើនឹង x ក្រេបូក x បូក3ដកឲ្យ x បូក7លើ x សេគុណ3ដក2សេគុណ3កតាឲ្យឬនៃ x ក្រេបូក x បូក3ដកឲ្យនឹងទៅជាបូកគុណឆ្លាស់បូកឬនៃ7បាទយើងកណនីតទៀតមកអញ្ចឹងគឺស្មើនឹង limit x កតចិត្ត2ហ្នឹងសល់គុណទៅពលាទៅស្មើប៉ុណ្នេះ x ក្រេដក4លើ x យើងបែកមកនេះស្មើប៉ុណ្នេះដក2កតាឲ្យ x ការ៉េបូក 2x បូក4កតាឲ្យ x ការ៉េបូក x បូក3បូកនឹងឫសនៃ x បូក7ហើយសេដាក់ក្តារតិចបានស្អាត x ការ៉េដក4ហើយយើងកណនីតទៀតមកជាងឲ្យកណនីបានថា limit x ខិតទៅ2នៃ x ក្រេដក4មក x ដក2កតា x បូក2វាបានមកពី x ការ៉េដក2ការ៉េស្មើ x ដក2កតា x បូកបូក2លើ x ដក2កតាឲ្យ x ការ៉េបូក 2x បូក4កតាឲ្យឫសនៃ x ការ៉េបូក x បូក3បូកឫសនៃ x បូក7អញ្ចឹងយើងអាចសម្រួលបានអញ្ចឹងយើងចំនួន2បញ្ចូលតែម្ដងទៅវាស្មើនឹង2បូក2លើ2ការ៉េកតាឲ្យ2គុណ2 4បូក4កតាឲ្យ2ការ៉េបូក2បូក3បូកឬនៃ2បូក7អញ្ចឹងយើងកណនីតទៀតមកគឺស្មើនឹង4លើយើងទាញ4ជាកតាមកហើយនេះគុណនឹង3បូកចូលគ្នាបានមកកញ្ចប់នេះបូកបញ្ចូលគ្នាបាន9 9ចឹងយកអត់3នេះ9 9 3 2 6 3ស្មើ6ក៏ចំណុចនេះចេញមកបាន3ចេញមកបាន3អ អញ្ចឹងមកបញ្ចូលគ្នាទៅស្មើនឹង6ចឹងយើងអាចសម្រួល4បានហើយយើងគុណបញ្ចូលទៅគឺស្មើនឹង1លើ18អញ្ចឹង limit យើងគឺស្មើនឹង1លើ18បាទសូមអរគុណ។